ឆ្មានេះដេកចេញសិត free style ទៀតហ៎បងបងហេឥឡូវទៅមើលវាតិចសិនចង់ដឹងទៅវាកើតអីអត់អឺបាយលាវបាត់ទៅហើយបើយោអូចប់បាត់ហើយបងប្អូនអើយបាយលាវបាត់ទៅហើយជារយបាត់ទៅហើយអឺអូស្អីគេនោះអូទៅច្រឡំបុផាមកពីណាអីណាកញ្ញាហ្វីលីពីននោះបាយបាយទៀតអូយបងប្អូនណានិយាយពីថារួយរីដល់កហើយនេះ អូយរមើកណាត់ទុកខិនជូតពុំតិចសិនបងប្អូនព្រោះអត់មានកណាត់ជូតពុំអញ្ចឹងណាអូអានេះតំណងដែរតាបងប្អូនតែដូចទូចពេកអូអានោះហេអានេះខ្មៅដូចតំណងបងប្អូនជឿទុកជូតពុំអញ្ចឹងណាហីហីដូចអត់សូវស្រួលទេបងប្អូនអីគេនោះអាបងយោអើយហើយលីអូម្នាក់គេផ្លេចហ្នឹងហ៎ អូយតាំងភ្នែក អេអត់បានទេបងប្អូនលើនឹងដើររកម្ចាស់លីអូសិនហីមិនបានទៅទុកលីអូចោលទៅពីទៅពីអញ្ចឹងបងប្អូននេះហីលីអូខ្ជូតរបស់គេយាយ ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន តោះឥឡូវទៅមួយខ្ញុំបងប្អូនទៅសួរគាត់ទាំងអស់គ្នាចង់ដឹងថាលីអូនឹងបោះគាត់ឬក៏មិនមែនអញ្ចឹងណាបងប្អូនហឹមដល់ក៏បងប្អូនហើយគ្រាន់តែឃើញលីអូនឹងគឺថាខ្ញុំគៀងស្មារតីតែម្ដងណាដឹងថាលីអូប្រុសឬក៏លីអូស្រីទេនេះ តោះឥឡូវបេសកកម្មស្វែងរកម្ចាស់លីអូកំពុងតែចាប់ផ្ដើមហើយបងប្អូនយយនិយាយពីថាខ្ញុំសើចង់រឹងពោះហើយបងប្អូនហើយដឹងបោះណាគេតោះឥឡូវយើងទៅសួរគាត់ទាំងអស់គ្នាថាបោះណាគេបងបងបងហ៎បងបងឯងមែនហឹមមែនមិនខ្ញុំឃើញបងឯងអាសារੂរើកន្លែងនោះហ៎ អើយដល់កយបងប្អូនហើយឥឡូវទៅរកប៉ាវិញសួរអ្នកទី1គេថាមិនមែនបោះគេឥឡូវសួរប៉ាសួស្ដីអូប៉ាសួស្ដីអូនីសុខវ៉ាយអត់មកធ្វើការមួយថ្ងៃសោះសួរអីណាទេប៉ាឥឡូវសួរមួយអានេះបោះប៉ាឯងមែនអីតែមែនម៉េចនេះពណ៌ខ្មៅគេប៉ាចូលចិត្តអីត្រូវអត់មែនទេអើមែនមែនពណ៌ខ្មៅអីចឹងគាត់ចូលចិត្តពណ៌ខ្មៅបងប្អូនណាគាត់ថាគាត់ចូលចិត្តពណ៌ក្រហមអញ្ចឹងណា Sorry, sorry. តោះបងប្អូនឥឡូវនឹងរកម្ចាស់លីអូអត់ឃើញទេ មានតែ selfie បាយបាយឧប៉ាវិញហើយរួយដល់ក៏ហើយបងប្អូនអើយរឡើងពេញរោងចក្រអីអត់មានឃើញបានម្នាក់សោះហើយដឹងមិនទៅទុកលីអូចោលក្នុងថងបើយោតែឯងនេះកំប្រឹងដើររហើយដើររហើយបងប្អូនមើលទៅខ្ជូតរបស់គេយាយមិនលេងសើចទេនេះតែលីអូនឹងវាធំពេកបើថារបស់ខ្ញុំក៏មិនមែនដែរបងប្អូនហើយមើលនេះអូធំនេះនេះវាគិតទៅចូលគីឡូ8ហើយដឹងបងប្អូន ហើយមើលថាលីអូប្រុសលីអូស្រីបងប្អូនជួយមើលតិចមើលហ៊ីមិនធម្មតាទេនេះខ្ជូតរបស់គេដែរតាបងប្អូនតែខ្ញុំកាន់ជាអញើតអញើតដែរបងប្អូនខ្លាចកើតស្រែងអញ្ចឹងលើលទ្ធផលអត់មានម្ចាស់បោះចោលបណ្ដោយទៅបើយើ